កីដេកមិនប្រន់នាំមកជូនទស្សនាដោយបាក់ដឹកទីពេលអឺកាបាក់កាសូការីមានជាស្ករ 100% ដែលអ្នកជំនួយចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់មកចាក់សត្វត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបាត់តែមកចាក់សត្វត្រីចាំមានសេចក្តីសុខដែរមកចាក់សត្វត្រីប្រើគ្រីមឌីអូមកលើបឡើងចាប់ឡើងទៅចាំនំមិនទៅចាំមកUgh.
យឯនេះយ៉ាប់ណាស់មុននឹងលះបង់គួរតែមើលមនុស្សឲ្យបានច្បាស់ជាមុនសិនអឺមិញឯងតើបងដនអាចស្លាប់ទេមិញអឺឲ្យតែគេតតដៃជាមួយប្លីងគឺស្លាប់ហើយបាក់គាត់ស្លាប់មែនតើខ្ញុំរត់នៅយ៉ាងម៉េចទៅមិញអើហើយមិញមិនដឹងទេនិយាយយ៉ាងណាក៏ឯងមិនចេះស្ដាប់ដែរបងដាល់គ្រាន់តែរឿងទ្រព្យសម្បត្តិធ្វើឲ្យបងធ្លាក់ក្នុងអន្លង់យ៉ាងជ្រៅញាប់ខ្លួនមិនរឿងថាមិនត្រូវបងអាចបាត់បង់ជីវិតរបស់បងទៀតផងតើអាចខ្ញុំគិតយ៉ាងណាទៅបងដាល់អីនេះប្រាប់អញមកវិញតើឯងសម្រេចចិត្តធ្វើការជាមួយនឹងអញហើយពេញចិត្តទេក៏អូគឺខ្ញុំពេញចិត្តណាស់បងឲ្យតែរបបនេះជួយតាមសន្យាខ្ញុំមិនព្រមស្លាប់ឲ្យជាមួយលោកភារាមិនក៏បងមកទីនេះគឺបងមកជួយអូននឹងណាភារាបងដនបងធ្វើអីពួកយើងបងឆាប់ដោះលែងពួកយើងទៅអូលែងហ៎លែងមែនទេឯងបងអញហើយដូច្នេះអញបំពេញបំឡងពួកឯងទៅចុះឲ្យឯងស្គាល់ថាអាដនជាងនេះមលីសាទេពើយគឺលេងមែនតែនឯសក់កំភ្លើងនេះទេបងដនបងបងចង់សម្លាប់ខ្ញុំបងសម្លាប់មកចុះខ្ញុំមិនខ្លាចទេខ្ញុំមិនខ្លាចទេទោះយ៉ាងណាក៏ខ្ញុំបានស្លាប់ជាមួយគ្នាដែរមែនហើយបងសម្លាប់ពួកវាចោលទៅអញអញអត់ទេអញជាបងមិនចិត្តអាក្រក់ទេប៉ុន្តែមានរឿងអញនេះគឺឯងបងខំអញតែប៉ុណ្ណោះទេម្យ៉ាងទៀតនោះអញមិនចង់ឲ្យស្លាប់ងាយៗឡើយអញទោះអាចារ្យទីគូនេះបានសាសងគ្នាមកពីវិញងប់ទេគឺអញចង់ឲ្យមុខមុខយ៉ាងពេទ្យនេះបំផុតពីសំណងចិត្តអញជាមិនធម្មតាទេសាងសង់ជាមីដល់ប្រភេទរបស់ខ្ញុំធ្វើជាមីតតៃមែនហើយបងអូអញគិតមកផ្លែពីនេះអញមានវាជាប់បើមានតាមអត់នោះពួកអញសម្រាប់វាជាប់ពីមកទេបានបងបានបងតាឡាវទៅឲ្យឆ្ងាយបន្តិចទុកឲ្យពួកគេនិយាយឲ្យស្ងប់ស្ងាត់ចុះតោះតោះភារាអូនមកនេះទេភារាតាបងមកទីនេះធ្វើអីអូនយល់ថាម៉េច? តើហេតុអីទៅ?
ស្តាប់បងណាបងជឿថាកូនរបស់យើងគេមិនអីទេគេមិនអីទេទេវតាប្រកាសជាជួយហេតុណាគេច្បាស់ជាបានឃើញមុខឪពុកម្តាយរបស់គេគុំគិតច្រើនពេកណាក្រុមសន្តានសំខាន់ថាដូចពាក្យបងនិយាយចា៎ហេតុណាក្រុមសន្តានបងជឿថាយើងទាំងពីរនេះប្រកាសជាមិនអីហើយចៅឯងមានបានប្រឹងបលិសរឿងបាត់ខ្លួនវ៉ាន់ឌីនេះហើយនៅពុទ្ធោកូនម៉ា